អ្វីដែលយើងត្រូវធ្វើគឺស្រឡាញ់ខ្លួនឯង set goal ត្រូវមានក្តីស្រមៃត្រូវបើអត់ទាន់រកឃើញក្តីស្រមៃខ្លួនឯងទេឥឡូវធ្វើសិនទៅអ្នកនរគ្នាកំពុងតែធ្វើអីឥឡូវនឹងធ្វើសកម្មភាពនឹងសិនទៅសកម្មភាពទូចទូចដែលយើងធ្វើប្រចាំថ្ងៃហ្នឹងនឹងនាំយើងឲ្យរកឃើញខ្លួនឯងនឹងនាំយើងឲ្យស្គាល់ខ្លួនឯងនៅថ្ងៃណាមួយដែលយើងមានបទពិសោធន៍ពីអ្វីដែលយើងធ្វើហ្នឹងណាយើងនឹងរកឃើញចំណុចខ្លាំងចំណុចខ្សោយរបស់យើងនៅក្នុងហ្នឹងហើយហើយយើងនឹងដឹងថាខ្លួនឯងចូលចិត្តអីមិនចូលចិត្តអីស្រឡាញ់អីមិនស្រឡាញ់អី Hi guys, welcome back to my channel. ខ្ញុំ Sun's Morning ហើយថ្ងៃនេះត្រឡប់ជាមួយនឹងវីដេអូរបស់ខ្ញុំនៅក្នុង episode ទី21ដែលយើងនឹងមកទៅជែកអំពី topic បន្តិចអត់មានជា topic អីធំដុំទេទាំងអស់គ្នាដូចតែ topic ទូទៅទូទៅឯងគ្រាន់ថា okay តោះចង់ដឹងថានិយាយពីអីចាំមើលទាំងអស់គ្នាខានជួបគ្នាយូរមែនតើតែអ្នកនរគ្នាដែលកំពុងមើលនឹងសុខសប្បាយអត់បើសិនជាសុខទុកយ៉ាងណាជួយ comment ក្រោមវីដេអូនឹងឲ្យខ្ញុំដឹងផងកុំឲ្យខាត់ពេលចូលសាច់រឿងរបស់យើងទាំងអស់គ្នាដូចតែអ្នកទាំងអស់គ្នាបានដឹងស្រាប់អីថាខ្ញុំតាំងពីដំបូងឡើយគឺជា content creator និយាយខាង motivate ការគិតវិជ្ជមានឲ្យ develop ខ្លួនឯងឲ្យមានការអភិវឌ្ឍឬចម្រើនជាងមុនអញ្ចឹងណា okay ដូចអ្នកគ្នាបានដឹងហើយបើសិនជាអ្នកនរគ្នាអ្នកខ្លះគាត់អត់ទាន់ដឹងអ្នកខ្លះគាត់អត់ទាន់ឃើញវីដេអូរបស់ខ្ញុំពីមុនមកអាចចូលទៅមើលវីដេអូចាស់ៗរបស់ខ្ញុំបានណាព្រោះតាំងពីដើមដល់ឥឡូវគឺខ្ញុំបានចេញដល់ episode ទី21ហើយទាំងវីដេអូនេះទាំងអស់គ្នាអញ្ចឹងខ្ញុំពិតជាខិតខំប្រឹងប្រែងមែនទែនសម្រាប់ការធ្វើវីដេអូ okay ឥឡូវយើងអត់និយាយរឿងហ្នឹងទេយើងនិយាយរឿងផ្សេងតោះចូលសាច់រឿងយើងមែនតើខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថានេះគឺជាពេលវេលាដែលត្រូវស្រឡាញ់ខ្លួនឯងដែលត្រូវ develop ខ្លួនឯងធ្វើម៉េចឲ្យខ្លួនឯងល្អប្រសើរមិនមែនជាអ្វីដែលយើងត្រូវខ្វាយខ្វល់នឹងរឿងឥតប្រយោជន៍មិនមែនជាអ្វីដែលយើងត្រូវខ្វាយខ្វល់ជាមួយនឹងរឿងអត់បានការរឿងអត់ប្រយោជន៍មិនឧទាហរណ៍រឿងពាក្យសម្ដីរបស់អ្នកដទៃយើងខ្វាយខ្វល់ថាមុននឹងយើងចង់ធ្វើអីមួយយើងខ្លាចគេថាចេះគេថាចុះឬក៏ពាក្យសម្ដីរបស់មនុស្សអស់ហ្នឹងជះឥទ្ធិពលមកកាន់ជីវិតរបស់យើងធ្វើឲ្យយើងអត់សប្បាយចិត្តហើយ like this like that ខ្ញុំដូចនិយាយរាល់ដងហើយថាអាតាក់ទងមួយរឿងបញ្ហារបស់អ្នកដទៃនិងសម្ដីរបស់អ្នកដទៃនឹងប៉ុន្តែមួយទៀតរឿងស្នេហានេះស្នេហានេះមួយគឺធ្ងន់កមែនទែនបើខ្ញុំអត់ដឹងទេណាបើសម្រាប់គេបើសម្រាប់ខ្ញុំខ្លួនឯងគឺនៅពេលដែលខ្ញុំស្រឡាញ់ណាគេម្នាក់គឺខ្ញុំតែងតែផ្ដល់គ្រប់យ៉ាងឲ្យគេហ្មងមិនថាពេលវេលាមិនថាក្តីស្រឡាញ់ចង់ខ្ញុំចង់និយាយថាផ្ដល់ក្តីស្រឡាញ់ទាំងអស់ជូនឲ្យគេទាំងអស់រហូតដល់ខ្ញុំបាត់បង់ក្តីស្រឡាញ់ជូនខ្លួនឯងហើយវាធ្វើឲ្យខ្ញុំក្លាយទៅជាមនុស្សអត់មានតម្លៃវាធ្វើឲ្យខ្ញុំគ្មានតម្លៃសោះនៅក្នុងកែវភ្នែករបស់គេ អញ្ចឹង come on គឺឈប់ឈប់ភ្លាមនេះមិនមែនជាពេលវេលាឧទាហរណ៍ថាយើងកំពុងតែជួបស្នេហាក្បត់ឬក៏មិត្តភក្តិក្បត់ឬក៏ជួបមនុស្ស toxic អញ្ចឹងយើងកុំសូវផ្ដោតលើរឿងនឹងច្រើនពេកនេះមិនមែនជាពេលវេលាដែលត្រូវផ្ដោតរឿងអស់នឹងរឿងអត់ប្រយោជន៍ទេគឺត្រូវផ្ដោតមកកាន់ខ្លួនឯង okay ព្រោះជីវិតខ្លួនឯងអាយុប៉ុណ្ណេះហើយគឺយើងត្រូវការអភិវឌ្ឍខ្លួនឲ្យដើរទៅមុខឲ្យរីកចម្រើនភាគច្រើនវីដេអូរបស់ខ្ញុំគឺស្រីស្រីគាត់មើលច្រើនអញ្ចឹងសារដែលខ្ញុំនិយាយប្រយោគដែលខ្ញុំនិយាយភាគច្រើនគឺសំដៅទៅលើស្រីនឹងឯងគឺសង្កត់ធ្ងន់ទៅលើស្ត្រីគ្នាយើងនារីនារីទាំងឡាយចូលស្ដាប់ចូលចាំថានេះគឺជាពេលវេលាដែលត្រូវ develop ខ្លួនឯងមិនមែនជាពេលវេលាត្រូវទួញយំសោកដោយសារមនុស្សប្រុសដែលក្បត់យើងឬក៏ដោយសារតែរឿងដែលអត់ប្រយោជន៍អត់បានការដែលវាមិនបានជួយដល់ផ្លូវចិត្តរបស់យើងសោះវាមិនបានជួយដល់មិនបានជួយដល់ធ្វើម៉េចឲ្យក្តីស្រមៃរបស់យើងតើទៅមុខអញ្ចឹងវាមានតែទាញយើងចុះទាញយើងចុះនៅពេលដែលមនុស្សយើងដែលផ្លូវចិត្តដែលអត់ល្អហើយផ្លូវចិត្តដែលមានតែបញ្ហាហើយគឺអត់មានអារម្មណ៍នៅក្នុងការធ្វើអីទេដូចដែលខ្ញុំបាននិយាយវីដេអូរបស់ខ្ញុំតាំងពីដើមមកនៅពេលដែលយើងមានបញ្ហាផ្លូវចិត្តគឺគ្រប់យ៉ាងនឹងស្មើសូន្យហ្មងអញ្ចឹងផ្លូវចិត្តពិតជាសំខាន់មែនទែនទៅពេលដែលយើងមានផ្លូវចិត្តល្អអ្វីដែលយើងធ្វើសកម្មភាពដែលយើងធ្វើប្រចាំថ្ងៃក៏វានឹង smooth ដែរឧទាហរណ៍ថាយើងបើមិនសិនជាយើងមានក្តីស្រមៃយើងនឹងផ្ដោតមកកាន់ក្តីស្រមៃរបស់យើងតែមួយគត់ទេយើងអត់មានពេលទៅគិតរឿងអត់ប្រយោជន៍ដូច អត់ហ្មងអញ្ចឹងនេះ អ្វីដែលខ្ញុំនិយាយដូចខ្ញុំនិយាយចឹងហេតុអីដែលខ្ញុំនិយាយថាវ័យនេះគឺជាត្រូវវ័យដែលត្រូវអភិវឌ្ឍខ្លួនឯងខ្ញុំវ័យឆ្នាំនេះខ្ញុំ21ឆ្នាំហើយទាំងអស់គ្នាយើងវ័យប៉ុណ្ណេះយើងត្រូវខំរៀនខំរៀនខំធ្វើការខំរកលុយដើម្បីចិញ្ចឹមជីវិតខ្លួនឯងដើម្បីយកអាប្រាក់ប្រចាំខែរបស់យើងដើម្បីមកផ្គត់ផ្គង់ជីវភាពរស់នៅរបស់យើងប្រចាំថ្ងៃព្រោះយើងអាយុប៉ុណ្ណេះហើយបើន័យថាយើងធំពេញវ័យហើយយើងអត់អាចទៅចាយលុយប៉ាម៉ាក់រហូតបានទេត្រូវទេអានេះខ្ញុំនិយាយនេះហើយមិនមែនថានិយាយអានេះកូនគេអ្នកមានកូនគេអីផ្សេងគេមានលុយចាយស្រាប់អញ្ចឹងមកយើងនេះយើងអ្នកតស៊ូអ្នកអត់សូវមានអត់សូវធូរធាអញ្ចឹងអញ្ចឹងយើងត្រូវតែខំធ្វើការខំរកលុយខំរៀនធ្វើអីគ្រប់យ៉ាងដើម្បីឲ្យខ្លួនឯងរីកចម្រើនទៅមុខអត់មានគិតរឿងអីអវិជ្ជមានហើយអត់ស្រឡាញ់ខ្លួនឯងទេអាបទពិសោធន៍ដែលថាយើងស្រឡាញ់មនុស្សម្នាក់យើងស្រឡាញ់គេអស់ពីចិត្តអស់ពីបេះដូងអស់ពីថ្លើមយើងផ្ដល់ក្តីស្រឡាញ់ជូនគេទាំងអស់រហូតដល់យើងបាត់បង់ក្តីស្រឡាញ់ខ្លួនឯងអញ្ចឹងវាធ្វើឲ្យខ្ញុំ ធ្លាក់ហ្មងនិយាយទៅធ្លាក់ដល់បាតហ្មងវា ខ្ញុំធ្លាប់ឆ្លងកាត់បានខ្ញុំនិយាយចឹងខ្ញុំត្រូវដៃគូស្នេហាក្បត់ឬក៏យើងធ្លាប់យកអាពាក្យសម្ដីរបស់អ្នកដទៃមកគិតច្រើនពេកវាធ្វើឲ្យបង្អាក់សកម្មភាពដែលយើង How can I say that? ចង់និយាយថាយើងអត់សប្បាយចិត្តណាយើងអត់សប្បាយចិត្តនៅពេលដែលយើងអត់សប្បាយចិត្តយូរយូរទៅវាធ្វើឲ្យយើងគិតច្រើនចេះមួយចូលពីរចេះមួយចូលពីរវាធ្វើឲ្យផ្លូវចិត្តរបស់យើងអត់មានក្តីសុខហើយក៏យើងអត់មានអារម្មណ៍នៅក្នុងការធ្វើអីទាំងអស់អញ្ចឹងយើងមិនទៅមានអារម្មណ៍តាមចាប់ក្តីសម័យណោះគឺអត់មានហ្មងអញ្ចឹងមិនថាស្រីក៏ដោយមិនថាប្រុសក៏ដោយត្រូវស្រឡាញ់ខ្លួនឯងឲ្យបានច្រើនត្រូវមើលថែសុខភាពផ្លូវចិត្តរបស់ខ្លួនឯងឲ្យបានល្អមិនថាទាំងសុខភាពផ្លូវចិត្តទេមិនថាទាំងរូបរាងកាយសម្ផស្សពីខាងក្រៅទាំងខាងក្នុងដូចគ្នាត្រូវតែមើលថែខ្លួនឯង okay មិនមែនជាពេលវេលាដែលត្រូវគិតរឿងអត់ប្រយោជន៍ដូចខ្ញុំនិយាយចឹងខ្ញុំនិយាយមួយទាំងអស់គ្នាកាលពីមុនណាខ្ញុំមិនមែនសម្រស់អញ្ចឹងទេតែថាឥឡូវក៏មិនស្អាតខ្លាំងដែរគ្រាន់វាក្រាន់ជាងកាលមុនចាំខ្ញុំដាក់រូបកាលមុននៅលើនឹងឲ្យអ្នកនរគ្នាមើលហ្មងធាត់កំម៉ាប់មុនខ្មៅគឺមានទាំងអស់មកតួខ្លួនរបស់ខ្ញុំគឺអូអញនិយាយថាពេលហ្នឹងសង្កថាបាក់ទឹកចិត្តដោយសារសម្រស់ខ្លួនឯងតាប៉ុន្តែចាប់ពីពេលដែលខ្ញុំចេះស្រឡាញ់ខ្លួនឯងអ្នកគ្នាអាចមើលពីភាពប្លែកភាពខុសគ្នាបានខ្ញុំដាក់នៅលើហ្នឹងហើយមើលលើតាំងពីខ្ញុំចេះស្រឡាញ់ខ្លួនឯងអ្វីអ្វីទាំងអស់គឺប្រែប្រួលសឹងតែ180 degree នៅពេលដែលខ្ញុំបាត់បង់មនុស្សជុំវិញខ្លួនមនុស្សដែលក្បត់ខ្ញុំមនុស្សដែលអត់ស្មោះត្រង់នឹងខ្ញុំវាធ្វើឲ្យខ្ញុំឃើញពីចរិតពិតរបស់មនុស្សវាធ្វើឲ្យខ្ញុំដឹងថាគ្មាននរណាល្អជាងយើងខ្លួនឯងទេអញ្ចឹងកុំសូវទុកចិត្តនរណាគេពេកក្រៅពីខ្លួនឯងយូរយូរទៅនឹងធ្វើឲ្យខ្ញុំនឹកឃើញតែខ្លួនឯងចង់និយាយថាយើងផុតខ្លួនឯងនៅលើដំណាក់កាលទី1បង្អស់លេខរៀងទី1បង្អស់ទោះជាមានរឿងអីក៏ដោយក៏យើងនៅតែនឹកឃើញខ្លួនឯងមុនគេយើងនិយាយទៅយើងព្រោះយើងមានតែខ្លួនឯងមួយនៅពេលដែលខ្ញុំបាត់បង់ពួកគាត់ទៅធ្វើឲ្យខ្ញុំចេះស្រឡាញ់ខ្លួនឯងធ្វើឲ្យខ្ញុំចេះឃើញតម្លៃខ្លួនឯងធ្វើឲ្យខ្ញុំស្គាល់ខ្លួនឯងអញ្ចឹងខ្ញុំពិតជាអរគុណមែនទែនសម្រាប់អ្នកដែលក្បត់ខ្ញុំទាំងឡាយមិនថាតំណតំណងស្នេហាឬក៏តំណតំណងអីមួយក៏ដោយនៅពេលដែលគេក្បត់នឹងវាឈឺឯនៅពេលដែលគេ គេវាឈឺប៉ុន្តែបើសិនជាយើងអត់ឈឺគឺយើងអត់ដឹងឯថារសជាតិនៃការឈឺចាប់វាមិនហើយបើសិនជាយើងអត់ដឹងរសជាតិនៃការឈឺចាប់គឺយើងអត់មានថ្ងៃរឹងមាំអត់មានថ្ងៃឯករាជ្យហ្មងអញ្ចឹងមនុស្សទាំងអស់ត្រូវឆ្លងកាត់អាការឈឺចាប់អាការខកចិត្តរឿងគ្រប់យ៉ាងដែលធ្វើឲ្យគេរបៀប ខ្ញុំប្រាប់បងប្អូនគ្នាមួយខ្ញុំទឹមតែចេះចាប់ផ្ដើមចេះស្រឡាញ់ខ្លួនឯងក្រោយពេលដែលខ្ញុំឆ្លងកាត់រឿងអត់ល្អឯងចង់និយាយថាយើងធ្លាប់ឆ្លងកាត់រឿងខកចិត្តរឿងអស់សង្ឃឹមរឿងការឈឺចាប់រឿងអីក៏ដោយដែលខកបំណងនៅក្នុងឆាកជីវិតរបស់យើងទាំងអស់ហ្នឹងគឺ inspire ខ្ញុំមែនទែនរហូតធ្វើឲ្យខ្ញុំមានថ្ងៃនេះមានថ្ងៃនេះព្រោះដោយសារតែការឈឺចាប់ទាំងអស់ដែលខ្ញុំធ្លាប់ឆ្លងកាត់កន្លងមកអញ្ចឹងខ្ញុំដឹងពីគុណតម្លៃនៃការឈឺចាប់ខ្ញុំដឹងពីគុណតម្លៃនៃការអស់សង្ឃឹមនៅក្នុងជីវិតខ្ញុំដឹងពីគុណតម្លៃនៃការខកចិត្ត។ ចំពោះរឿងគ្រប់យ៉ាងហើយក៏ខ្ញុំទទួលស្គាល់ថាលើលោកនេះអ្នកដែលនៅជាមួយយើងមិនថាអ្នកចូលមកក្នុងតំណតំណងស្នេហាឬក៏តំណតំណងមិត្តភាពឬក៏អីមួយក៏ដោយគឺអត់អាចនៅជាមួយយើងរហូតបានទេអ្នកដែលនៅជាមួយយើងបន្តដំណើរជីវិតជាមួយយើងចាំជួយលើកទឹកចិត្តយើងចាំផ្ដល់កម្លាំងចិត្តយើងគឺមានតែយើងខ្លួនឯងម្នាក់ឯងប៉ុណ្ណោះអានឹងគឺមែនទេមិត្តភ័ក្តិទៅមិត្តភ័ក្តិយើងមានអីខ្ញុំមានយើងមានមិត្តភ័ក្តិចិត្តស្និទ្ធច្រើនអ្នកប៉ុន្តែនៅពេលដែល in real ហ្មងនៅពេលដែលយើងមានបញ្ហាអីមួយក៏ដោយយើងអត់អាចទៅពឹងមិត្តភ័ក្តិរបស់យើងរហូតបានទេគឺទីពឹងគឺយើងត្រូវពឹងខ្លួនឯងត្រូវទេខ្ញុំបន្ទាប់ពីធ្វើអីជាចង់និយាយថាយើងធ្វើអីទាំងអស់ដែលខ្លួនឯងវាធ្វើឲ្យខ្ញុំថ្លៃពីមនុស្សម្នាក់ទៅជាមនុស្សម្នាក់ផ្សេងទៀតដោយទាំងអស់គ្នាបានដឹងពី background របស់ខ្ញុំអ្នកដែលដឹងគាត់ដឹងហើយថាខ្ញុំជាក្មេងមកពីខេត្តមកបន្តការសិក្សានៅភ្នំពេញឥឡូវនេះរយៈពេល7ឆ្នាំហើយអញ្ចឹងអឺខ្ញុំត្រូវនៅម្នាក់ឯងធ្វើអីក៏ដោយតែខ្លួនឯង របៀបរស់នៅជាជីវិតឯករាជ្យយកហ្មងអញ្ចឹងនៅពេលដែលបន្ទាប់ពីយើងរស់នៅម្នាក់ឯងហើយធ្វើឲ្យយើងឆ្លងកាត់រឿងច្រើនមែនទែននៅក្នុងជីវិតរឿងទាំងអស់មិនថាល្អឬអាក្រក់យើងមានបញ្ហាគឺយើងដោះស្រាយខ្លួនឯងអញ្ចឹងទៅវាធ្វើឲ្យយើងក្លាយទៅជាមនុស្សម្នាក់ផ្សេងទៀតក្លាយទៅជាមនុស្សរឹងមាំផ្សេងទៀតហើយតាក់ទងមួយទៀតតាក់ទងជាមួយរឿងអតីតកាលយើងធ្លាប់ធ្វើខុសនៅពេលដែលយើងធ្លាប់ធ្វើខុសបានយើងដឹងបច្ចុប្បន្នថាយើងមិនគួរធ្វើឲ្យរឿងដែលអឺខុសដែលយើងធ្វើពីអតីតកាលចង់និយាយថាកន្លែងនេះគឺខ្ញុំចង់និយាយថារៀនពីកំហុសនៅពេលដែលយើងធ្វើអីមួយក៏ដោយយើងធ្លាប់ខុសពីអតីតកាលអញ្ចឹងបច្ចុប្បន្ននេះយើងចេះតែយកមកគិតចេះមួយចុះពីរយើងគិតច្រើនយើងស្អប់ខ្លួនឯងយើងបន្ទោសខ្លួនឯងអាហ្នឹងមិនបាច់ទេបងប្អូនគ្នាខាត់ពេលយើងបន្ទោសខ្លួនឯងក៏អត់មានអីមកវិញទេព្រោះយើងអាចទៅកែប្រែអតីតកាលបានទេប៉ុន្តែយើងអាចរៀនពីកំហុសនៅអតីតកាលដើម្បីកែប្រែអនាគតរបស់យើងឲ្យល្អប្រសើរយើងជះកន្លងដែលយើងដើរពីអតីតកាលនឹងដែលយើងថាខុសហ្នឹងយើងអត់ដើរអាហ្នឹងទេនៅពេលដែលយើងអត់ដើរអត់ធ្លាប់ដើរផ្លូវខុសគឺយើងអត់រកផ្លូវត្រូវអត់ឃើញទេទាំងអស់គ្នាអញ្ចឹងនេះគឺជាជីវិតជីវិតគឺបង្រៀនយើងច្រើនមែនទែនជីវិតគឺតែងតែ យើងខុសសិនបាត់យើងត្រូវតាមក្រោយរបៀបចឹងវា always ហ្មងអត់ដឹងមិនទេរឿងរឿងអីក៏ដោយអញ្ចឹងអឺកុំស្ដាយក្រោយនៅពេលដែលយើងស្ដាយក្រោយចំពោះរឿងអីដែលយើងធ្លាប់ធ្វើកន្លងមកកុំយកមកគិតព្រោះវាធ្វើឲ្យយើងអត់សប្បាយចិត្តចឹងណាអញ្ចឹងយើងត្រូវទទួលស្គាល់ការពិតហើយកសាងអនាគតខ្លួនឯងឲ្យល្អប្រសើរអញ្ចឹងដូចខ្ញុំនិយាយចឹងថានេះគឺជាវ័យដែលយើងត្រូវអភិវឌ្ឍខ្លួនឯងយើងត្រូវធ្វើយ៉ាងម៉េចបណ្ដុះសកម្មភាពរបស់យើងធ្វើយ៉ាងម៉េចដើម្បីឲ្យខ្លួនឯងនេះល្អប្រសើរល្អប្រសើរមិនមែនថាជោគជ័យខ្លាំងទេចង់និយាយថាយើងល្អជាងយើងពីមុនអីចឹងណាក៏បានដែរល្អប្រសើរនេះល្អបន្តិចក្តីច្រើនក្តីឲ្យតែប្រសើរគឺបានន័យថាយើងជាមនុស្សជោគជ័យហើយអញ្ចឹងត្រឡប់មកវិញនេះគឺជាវ័យមួយដែលយើងត្រូវផ្ដោតមកកាន់ខ្លួនឯងជាវ័យមួយដែលយើងត្រូវធ្វើយ៉ាងម៉េចឲ្យខ្លួនឯងល្អប្រសើរជាវ័យមួយដែលយើងត្រូវរកលុយចិញ្ចឹមខ្លួនឯងចិញ្ចឹម អ្នកផ្ទះរបស់យើងព្រោះយើងអាយុប៉ុណ្ណេះហើយគឺអត់អាចទៅយកលុយរបស់ប៉ាម៉ាក់យើងមកចាយរហូតបានទេចង់និយាយថាយើងចាយបានប៉ុន្តែយើងពេលខ្លះក៏យើងរៀងល្អៀសចិត្តរៀងក្រែងចិត្តពួកគាត់ដែរអញ្ចឹងណាអញ្ចឹងកុំខ្វាយខ្វល់នឹងរឿងអត់បានការកុំខ្វាយខ្វល់នឹងរឿងអត់ប្រយោជន៍កុំខ្វាយខ្វល់នឹងរឿងណាដែលអត់ចង់និយាយថាសកម្មភាពណាដែលអត់ develop យើងខ្លួនឯងអត់ធ្វើឲ្យយើងរីកចម្រើនណាកុំខ្វាយខ្វល់អ្នកនរគ្នាអ្វីដែលយើងត្រូវធ្វើគឺស្រឡាញ់ខ្លួនឯង set goal ត្រូវមានក្តីសម័យត្រូវបើអត់ទាន់រកឃើញក្តីសម័យខ្លួនឯងទេឥឡូវធ្វើសិនទៅអ្នកនរគ្នាកំពុងតែធ្វើអីឥឡូវនឹងធ្វើសកម្មភាពនឹងសិនទៅសកម្មភាពទូចទូចដែលយើងធ្វើប្រចាំថ្ងៃហ្នឹងនឹងនាំយើងឲ្យរកឃើញខ្លួនឯងនឹងនាំយើងឲ្យស្គាល់ខ្លួនឯងនៅថ្ងៃណាមួយដែលយើងមានបទពិសោធន៍ពីអ្វីដែលយើងធ្វើហ្នឹងណាយើងនឹង យើងនឹងរកឃើញចំណុចខ្លាំងចំណុចខ្សោយរបស់យើងនៅក្នុងហ្នឹងហើយហើយយើងនឹងដឹងថាខ្លួនឯងចូលចិត្តអីមិនចូលចិត្តអីស្រឡាញ់អីមិនស្រឡាញ់អីចឹងដូចខ្ញុំកាលពីមុនខ្ញុំមិនមែនជាមនុស្សដែលថតវីដេអូចង់និយាយវីដេអូឬក៏ចង់ធ្វើ content creator អត់ទេគឺអត់ហ្មងគឺអត់ដែលគឺអត់ដែលគឺអត់ដែលសម្បីតែគិតប៉ុន្តែនៅពេលដែលខ្ញុំចាប់ផ្ដើមធ្វើវាខ្ញុំធ្វើលេងលេងណាដំបងណាធ្វើធ្វើទៅយូរទៅជុំមានអារម្មណ៍ថាអាហ្នឹងតាមពិតស្រឡាញ់អាហ្នឹងគឺស្រឡាញ់អាហ្នឹងអញ្ចឹងបានន័យថាខ្ញុំរកខ្លួនឯងឃើញតាមរយៈអ្វីដែលខ្ញុំធ្វើប្រចាំថ្ងៃសកម្មភាពដែលខ្ញុំធ្វើប្រចាំថ្ងៃព្រោះខ្ញុំធ្វើវីដេអូតាំងពីធ្វើមកដូចជាចិត្តកន្លះឆ្នាំហើយតាំងពីខែ2ឥឡូវវាខែ11អូចិត្តបានមួយឆ្នាំដែរហើយអញ្ចឹងដំណើរជា content creator របស់ខ្ញុំខ្ញុំអាចនិយាយថាវាមិនទាន់ជោគជ័យប៉ុន្តែខ្ញុំអត់អស់សង្ឃឹមទេខ្ញុំនៅតែព្យាយាមខិតខំប្រឹងប្រែងរហូតដល់ខ្ញុំទទួលបានសមិទ្ធផលមួយដែលខ្ញុំបានគ្រោងទុកនៅក្នុងចិត្តរបស់ខ្ញុំព្រោះខ្ញុំជឿថាលទ្ធផលអត់ក្បត់ការខំប្រឹងទេសូដូច្នេះខ្ញុំត្រូវតែធ្វើ build develop ខ្លួនឯងដើម្បីធ្វើយ៉ាងម៉េចឲ្យខ្លួនឯងប្រសើរជាងម្សិលមិញរីចម្រើនជាងម្សិលមិញល្អជាងម្សិលមិញអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្ណឹងទេហើយជាពិសេសខ្ញុំសូមផ្ញើទៅអ្នកនរគ្នាណានៅពេលដែលយើងស្រឡាញ់នរណាគេម្នាក់ស្រឡាញ់ទៅប៉ុន្តែកុំស្រឡាញ់រហូតដល់ធ្វើឲ្យយើងបាត់បង់តម្លៃនៃខ្លួនឯងណាធ្វើឲ្យយើងខ្លួនឯងអត់មានតម្លៃ។ You deserve a good one. យើងស័ក្តិសមនឹងទទួលបានមនុស្សដែលល្អចូលមកក្នុងជីវិតយើងណាអញ្ចឹងវីដេអូថ្ងៃនេះចប់ត្រឹមប៉ុណ្ណឹងហើយជួបគ្នានៅវីដេអូក្រោយ។ Bye bye. I love you guys.